ិនដឹងត្រូវក៏ធ្វើយ៉ាងណាខ្លួនតាមផ្លូវខុសវាលាមិនស្ដាប់មកបោះជុំទូរត់ដែរជាប់ឈ្មោះជាមនុស្សក្រសឹកគប់អ្នកផងថាខ្ញុំទីអាស្រូវអាសូម៉ែអើដែលត្រូវរងទុំរួមខ្ញុំមួយតាគេសាលាញៀនមកបោឡាព្រោះតែផ្លឹកលើប្រហែលមិនស្គាល់ផ្លឹកដែរគេសោថាខ្មៅបងពេញបងនងអ្នកមានគុណបងកសាងខ្លួនឲ្យល្អសាស្អប់នៅក្នុងជីវិតណា